បាទសួស្តីបងប្អូនបាទទាំងអស់គ្នាជាទីអ្នកលើកជាទីរាប់អានក្នុងរាត្រីនេះដែរបាទរាត្រីនេះចង់ភ្លឺវិញឯងបងប្អូនអើយហើយទៅឆ្លៀតឱកាសហ្នឹងឯងដើម្បីចែកលេខទៅដល់បងប្អូនបាទអញ្ចឹងហើយយ័ន្តនេះបងប្អូនឃើញស្អាតទេបងប្អូនបាទអញ្ចឹងមាននាមថាយ័ន្តព្រះរាមថ្លែងរិទ្ធយ័ន្តនេះធ្វើឲ្យបញ្ចុះនឹងដើមដំបងបងប្អូនហ្នឹងឯងបាទដើមដំបងបងប្អូនស្គាល់ហើយណាបាទរួចហើយបងប្អូនយកមកស្ងោផឹកស្ងោហូបរួចឲ្យសូត្រគាថាសេបឆ្នាំនេះផឹកគង់បាទផឹកគង់បងប្អូនបាទអញ្ចឹងហើយយ័ន្តនេះមិនបាច់ចាំតស័កទេបងប្អូនគ្រាន់តែយើងចាបាទចាហើយបងប្អូនចាជាក្រដាស់បងប្អូនញុកក្នុងដើមដំបងបាទស្គាល់ដើមដំបងបងប្អូនដើមបលាបលាណាអញ្ចឹងបងប្អូនយកមកដល់បងប្អូនសេពគាថាទៅគឺគង់បងប្អូនបាទគឺគង់ណាខ្ញុំថតឲ្យបានពេញបាទអញ្ចឹងគាថាហ្នឹងគឺខ្លីទេបងប្អូនសូត្រ108ចប់បាទយើងសូត្រជេជេបេសេគីបាទគង់ណាណាអ្នកជេវៈភៈរៈសាវៈអ្នកមៈបាទអញ្ចឹងគឺខ្ញុំសូត្រម្ដងទៀតបាទជេបេសេគីគង់ណាណាអ្នកជេវៈភៈរៈសាវៈអ្នកមៈបាទអញ្ចឹងគឺបងប្អូនត្រូវភាវនានឹងបរកម្មឲ្យបាន108ចប់បាទឬបានច្រើនជាងនេះជាការល្អបងប្អូនណាបាទអញ្ចឹងបងប្អូនត្រូវរៀបនឹងផឹកបងប្អូនសូត្រ3ចប់7ចប់9ចប់សិនចាំផឹកបាទហើយគង់បងប្អូនហ្នឹងហើយបាទអញ្ចឹងគាថានៅចុងកតុយបងប្អូនបាទគាថាចុងកតុយហ្នឹងគឺបတ်បងប្អូនបတ်សាច់យើងបាទប៉ិញបាទចាំបងប្អូនណាប៉ិញថេលោហេតាំងប៉ិញថេលោហេតាំងប៉ិញថេលោហេតាំងបាទលោហេតាំងណាបាទលោហេតាំងណាអញ្ចឹងបងប្អូនបរិកម្ម3ចប់ដែរបាទផឹករួច3ចប់ហើយបងប្អូនច្បូតបូតខ្លួនច្បូតប្រានអញ្ចឹងទៅណាបងប្អូនអញ្ចឹងបាត់បងអស់ហើយបាទសំបីលោកតាលោកតាវត្តវ៉ាបាទតាវត្តវ៉ាលោកថាហ្នឹងឯងគេហៅយ័ន្តនៃប្រកែបាទអញ្ចឹងយ័ន្តព្រះរាមថ្លែងព្រះរាមថ្លែងរិទ្ធបាទព្រះរាមបងប្អូនថ្លែងរិទ្ធនេះឲ្យចាបញ្ចោះនឹងដើមដំបងព្រះរាមបាទដើមដំបងព្រះរាមណាបងប្អូនសួរគេផងបើអត់មានដំបងព្រះរាមដំបងយៈអញ្ចឹងទៅបាទយកមកស្ងោផឹកឲ្យសូត្រគាថាសេបឆ្នាំនេះផឹកទៅគង់ហោបងប្អូនបាទនេះខ្មែរយើងពីដើមណាបងប្អូនទាំងអស់បាទទាំងគុណម្ចាស់អញ្ចឹងបាទនេះថាអនុភាពនេះក៏អស្ចារ្យអញ្ចឹងគុំតែឆ្នៃគុំតែឆ្នៃបាទគុំតែឆ្នៃហាមផ្ដាច់គុំឆ្នៃធ្វើម៉េចការចែករំលែកគឺក្រាំងដើមមានច្រើនដូចខ្ញុំជម្រាបបងប្អូនទាំងគុណម្ចាស់គឺមានច្រើនហើយវីដេអូនេះបងប្អូនគុណម្ចាស់ចង់ដឹងតាមដាននេះដល់ចប់បាទហើយខ្ញុំដាក់ព្រៀងព្រៀងនេះដើម្បីនិយាយអញ្ចឹងទៅបាទដើម្បីនិយាយអញ្ចឹងណាយើងធ្វើជាវីដេអូអញ្ចឹងទៅដល់ចុងកតុយខ្ញុំនឹងមានការដាក់កន្លែងច្បាស់ណាបងប្អូនហ្នឹងហើយកន្លែងណាមិនច្បាស់អីសួរបាទខ្ញុំច្បាស់ខាងហ្នឹងគឺខ្ញុំប្រាប់ខាងហ្នឹងបាទអ្នកណាសួរទៅខ្ញុំអត់ចេះខ្ញុំប្រាប់អត់ចេះទេបាទព្រោះយើងចេះបន្តិចយើងទៅថាចេះស្អីក៏ចេះស្អីក៏ចេះអាហ្នឹងទៅជា100ដឹងអត់ទេណា
វាចេះបែបគ្នាអញ្ចឹងទៅបែបផ្សេងគ្នាហើយបើសិនតែចាក់ណាបងប្អូនបើសិនតែចាក់សាក់អញ្ចឹងបងប្អូនត្រូវក្រាលកណាត់សហ្នឹង2ម៉ែត្រមិន2ម៉ែត្រកន្លះណាបងប្អូនបាទ2ម៉ែត្រណាបងប្អូន2ម៉ែត្រសាក់អញ្ចឹងទី1បងប្អូនត្រូវតែរំលឹកគុណទី1គុណប្រពុតគុណមេដាបេដាគុណប្រពុតបឋមប្រសងហើយគុណគ្រូបាទជាហើយនៅគុណដល់ព្រះរាមថ្លៃរិទ្ធនឹងបងប្អូនអញ្ចឹងបងប្អូនត្រូវតែភាវនាគាថាបាទគាថាគាថាដែលខ្ញុំសូត្រមុនមិញហ្នឹងបាទពេជាពេសេគីគុណណានាអ្នកជេវៈភរិសាវៈអ្នកមៈហ្នឹងបងប្អូនសូត្រភាវនារហូតដល់គេសាក់ចប់ហើយបងប្អូនសូត្រគាថាបាត់បាទបញ្ថេបាទបញ្ថេលោហេតាំងបញ្ថេលោហេតាំងបញ្ថេលោហេតាំងបាទអញ្ចឹងបងប្អូនភាវនាសូត្រចឹងទៅសូត្រទៅយកផ្លុំដាក់ដៃឆ្លីចំកលៃសាក់ហ្នឹងបាទឆ្លីចំកលៃសាក់ហ្នឹងគឺបាត់សាច់ដើម្បីឲ្យគុំគាថាហ្នឹងគង់វងអញ្ចឹងហើយតែតំណមណាបងប្អូនបាទតំណមណាអត់មែនជាតែយើងលេងលេងចិត្តសាក់សាក់លេងលេងទេអត់បានទេបានតែខាតបងប្អូនកាលណាមិនគេហៅសាក់ឲ្យមានអានុភាពសាយបានប្រកែកាលណាយើងសាក់លេងលេងចប់ហើយអញ្ចឹងបានទេណាបានតែមិនសាក់សាក់ជាប្រយោជន៍សាក់បានជាការពារបាទអញ្ចឹងបើសិនតែយើងធ្វើអ្វីមួយឲ្យតែយើងជាលក្ខបាទឲ្យតែជាលក្ខឲ្យតែបរិសុទ្ធមកចត់បងប្អូនសាក់ទៅនឹងបានប្រកែដោយសេចក្តីប្រាថ្នាហោះអញ្ចឹងបាទហើយវីដេអូនេះក៏ខ្ញុំមិនបានជាចងក្រងអីនិយាយឲ្យវាបានក្បោះក្បាយទេណាហ្នឹងប្រហែលដូចអង្គកដឹង3000ដែរបាទកដឹង3000ក្បាលតម្រៃនេះណាឯក្បាលតម្រៃហ្នឹងមិនកដឹង3000ហ្នឹងមិនស្ដេចរាជសីហ្នឹងមិនញីមិនឈ្មោះមិនចឹងទៅបាទតែគាត់ថាសភៅនេះហ្នឹងមានគេសុំទៅចឹងទៅណាបាទក្បួនដើមគេសុំទៅចឹងទៅកូពីលក់បាតណាបាតណីចឹងទៅឥឡូវគេរៀងមិនហ៊ានមើលមុខយើងឥឡូវលេងកិច្ចយើងហើយតែយើងបានថាអីឲ្យគ្នាទេណាយើងចែកម្លេះគឺយើងមានគិតអីទេបងប្អូនជួងក៏ជួងមិនជួងក៏ហើយទៅដូចខ្ញុំជម្រាបតាំងពីដើមបាទតាំងពីដើមតាំងពី YouTube តាំងពីវីដេអូទី1មករហូតដល់5 600វីដេអូនេះណាបាទចូលចិត្ត600ដឹងបានចែកបាទមានទី1មានការចែកម្លេះនិយាយទៅរឿងល្អល្អបាទខ្ញុំក៏វាមិនមានសំដីក៏មិនបានជារៀបពាក្យអីនិយាយចង់ជួនដែរណាបត់ក្បួយបាតណាបាតណីចឹងទៅចង់ឲ្យបងប្អូនបានចេះចាំដឹងថាក្បួនពពាក់បរោះដូនតាយើងម្សិលទុកឲ្យយើងក្មេងចំណងក្រោយនោះគឺយើងត្រូវតែបាទស្វិតស្វាញស្វិតស្វាញយកទុកកុំឲ្យតែបាត់បង់ហើយស្ដាយក្រោយណាបងប្អូនហ្នឹងបាទអញ្ចឹងវីដេអូហ្នឹងខ្ជិលនិយាយច្រើនបងប្អូនហើយបងប្អូនស្ដាប់ចុងកន្ទុយទៅខ្ជិលនិយាយបាទរូបៀបនិយាយមិនឃើញបាទកាន់តែប្រាប់ត្រុសត្រុសចឹងទៅថាចានឹងក្រដាស់បាទក្រដាស់នឹងដាក់ដើមដំបងព្រះរាមបាទឬដំបងយក្សអញ្ចឹងបើអត់មានដំបងព្រះរាមហើយដំបងយក្សបាទដំបងព្រះរាមហ្នឹងមានឈើណាបងប្អូនបាទមានឈើបាទបើអត់មានដំបងព្រះរាមទេដាក់ដំបងយក្សបាទអត់មានដំបងហ្នឹងដាក់បដដំបងអីសៃចឹងទៅបានបងប្អូនហ្នឹងបាទដំបងអីសៃគឺខ្ញុំស្គាល់ខ្ញុំធ្លាប់កាប់ខ្ញុំធ្លាប់ឆ្លាក់ជារូបណាបាទអញ្ចឹង
ប៉ុណ្ណឹងចាស់បងប្អូនហ្នឹងគុណចាស់កាលណាតែនិយាយច្រើនខ្លាចខុសទៀតណាមួយចេញទៅចាទៅដាស់កថាឲ្យគេផងហើយមានតែ13នាទីឥឡូវចាំវីដេអូចុងកតុយទៅឃើញទាំងអស់ណាអញ្ចឹងក៏ប៉ុណ្ណឹងចាស់ក៏សូមអរគុណនិងសូមជម្រាបលានិងថ្វាយបង្គំលា